ដេចឡើយចិត្តនៅតែនឹកពីធ្លាប់ស្រមៃថាស្នេហាមួយនេះនឹងថតទេមិនវាចវេស្មោះគ្នារហូតតែពេលនេះជួយចាប់មនេខ្ញុំភ្នែកខ្វាក់កថាគេទេពធីតាឯលឺហូតទឹកនេត្រានឹកស្នេហាក្បត់ហេតុអ្វីខ្ញុំបំភ្លេចគេមិនបានបំភ្លេចមិនបានសោះឡើយក្បត់យ៉ាងណាក៏ដោយនៅតែដងហើយហើយគេវើវែងនេះហើយស្នេហារបស់ខ្ញុំគេសោយខ្ញុំយំតែម្នាក់ឯងគេមានអ្នកថ្មីគេខ្ញុំតែម្នាក់ឯងឯការោលីសណាប់ girl សែនស្អំខ្លួនឯងដែលជាមនុស្សប្រអិតបានការសែនស្អំខ្លួនឯងដែលនៅឈ្លោះនឹងស្នេហាគេមានថ្មីហើយមិនដែលឲ្យនៅជាផ្សានៅគិតដល់គេទាំងគេជាមនុស្សស្រីសាវាជួគេដល់មកស្មើតែគេជាទេពធីតាពីស្គាល់គេច្បាំងទើបដឹងជាមនុស្សស្រីបែបណាហើយអ្វីខ្លួនឯងនៅតែជាមនុស្សល្ងង់នៅជឿនៅលងនឹងសំដីពីផ្អែជួគេថាខ្លួនឯងពិតជាឈួរដែរដែលនៅនឹកមនុស្សម្នាក់ដែលគេមិនដែលធ្វើជាយើងសោះតែតាកពិតខ្ញុំពិតជាមិនអាចបំភ្លេចគេបានសិក្ខាកាមពេលវេលាអ្នកឯងខ្ញុំពិតជាបានចុះតែពីនេះជឿចាប់ម្នាក់ខ្ញុំភ្នែកខ្វាក់កថាគេទេពធីតាឯលឺហូតទឹកនេត្រានឹកស្នេហាក្បត់ហេតុអ្វីខ្ញុំបំភ្លេចគេមិនបានបំភ្លេចមិនបានសោះឡើយគេសោយ
ខ្ញុំយំតែម្នាក់ឯងគេមានអ្នកថ្មីគេមានអ្នកប្រឡែងចំណែកខ្ញុំតែម្នាក់ឯងឯការោនេះបងជិះបញ្ញាជូនស្រីបើអូនបានលឺហើយសូមយល់ពីអត្ថន័យបងចង់ក្រោយរឿងពិនស្នេហាបងនឹងថ្លៃវិលវិញបានទេណាស្រចរណៃបងនឹកអូនខ្លាំងណាស់មានដឹងទេពីស្រីទូអូនខុសឆ្គងក៏បងនៅតែស្រឡាញ់ស្រីសុំទោសដែលបងមកភ្លេចអូនមិនបានបើគ្មាននួនល្អងជីវិតបងហាងគ្មានណី